จังตีปซาระบัดเยอะหนึ่งเธอตามแผนการถึงอ่ะนี่ระบายการเขียนเมียนปนังโลกใส่ล้านเมียนไอ้มันไทยตีสำหรับเขียนเขียนถาดไอ้ตีปนังสับกรบเอาให้อ๋อโอเคจังยังจับตรำหนึ่งหยบนี้ยังจบเลียงเขียนสมเธอจิมจากการเมทีนะนายนิงโมรินจะมาขยมมีจุ่มงอลไอซูปตอนบานตีโอเคบามีจุ่มงอลขยมตกไปลอยใหม่มาแต่ขยมจังดังท่านายนี่มีหางนาชงันคลาไอนายนอนขยมบานอัดบานบานតែទៀតគ្នាទៅហើយណាគ្នាណាត់ជាមួយរយ៉ានម៉ោង8កន្លះគ្នាថាឯងចាំបន្តិចទៅបន្តិចទៀតនេះបងសវ័តមកដល់ហើយឲ្យបងសវ័តនៅជាមួយនូណាទៅចាំគ្នាជូនឯងទៅណាក្រែងលោរយ៉ានខ្មោចចូលទៅឯងម្នាក់ឯងទៅមិនជាប់ទេណានេះឈួតទេនេះរយ៉ានជាប្អូនគ្នាណាអូប្អូនឈួតឈួតរបស់ឯងហ្នឹងហេគេដែរទុកឯងជាបងដែរទេគ្នាថាណាឲ្យបងសវ័តនៅជាមួយនឹងនូណាទៅគ្នាជូនឯងទៅពេលទៅដល់ទីនោះគ្នាចាំឯងនៅក្នុងឡានក៏បានដែរណាណាមួយឯងក៏គ្មានទូរស័ព្ទដែរបើសិនជាមានរឿងអីកើតឡើងពិបាកហើយអញ្ចឹងក៏បានដែរចាំនៅនឹងហើយឯងប្រកាសហើយហ៎ថាឯងអាចទៅម្នាក់ឯងបានนอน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 อนาเตอร์ถ้าเมียนไอ้เพียบอาและบองเมิลโนไม่กลมเคิญนิ้งตีเพลียมแต่มาดองเน่อันเมียนปรับทานักรีจานไอ้ติดซ้อมองนักกือนักคลังนะกือนักปิ้งมาทางไอ้แต่มาดองฉลายบ้านละอ้อจำไอ้รางวัลนะเมียนรางวัลตีไปแซดดาตีរង្វាន់ស្អីតែប៉ុណ្ណឹងឯងនេះມັນເຄີຍមានរង្វាន់ស្អីផងអញ្ចឹងប្រាប់រីយ៉ានសិនមកថាបងសិលាឆ្លៃរីយ៉ានប៉ុណ្ណាអញ្ចឹងក៏បានដែរចាំបងប្រាប់ក៏បានដែរគឺបងនេះឆ្លៃរីយ៉ានខ្លាំងណាស់ណាឆ្លៃពេញមកតួខ្លួនតែម្ដងណាឆាប់ឡើងอ
ងថាបងចូលចិត្តមែនទេអឺបងចាអឺនេះបងថាមានអីចង់និយាយជាមួយខ្ញុំមែនទេឥឡូវនេះអត់មានអីនិយាយទេមិនដឹងថានិយាយអីទៀតទេនិងពូកែត្រាម៉ានណាស់ណោះបងចាអេនេះបងទឹកភ្នែកទឹកសម្បាផងណោះដូចជាស្មុគស្មាញរឿងអីដល់ហើយឬមួយក៏រឿងអបាញ់មិញនេះអូហូប្រហែលជាវាដូចជាផ្លាញ់តិចសម្រាប់បងហើយអើយខ្ញុំគ្រាន់តែធ្វើលេងជាមួយបងឯងតាគ្រាន់តែចង់ប្រាប់ថាមនុស្សប្រុងចូលចិត្តតែប៉ុណ្្នឹងឯងបាប្រុសផ្សេងបងមិនថាទេតែប្រុសម្នាក់នេះជាស្វាមីរបស់បងតែបើបងមិនធ្វើទុកឲ្យខ្ញុំជាអ្នកធ្វើឬមួយក៏បងចង់ឲ្យរឿងគ្រប់យ៉ាងហ្នឹងវាដូចជារឿងគេរបស់បងរីយ៉ានស្មោះក្រងមានរឿងអីចង់និយាយជាមួយខ្ញុំនិយាយមកចង់ដឹងរឿងអីរីយ៉ានអាចឆ្លើយប្រាប់បានទាំងអស់ឬមួយក៏មិនពូកែក្បាច់អីរីយ៉ានអាចបង្រៀនបានណារីយ៉ាននេះបងមិនកំពុងតែចង់តែប្តីឲ្យឯងទេណារីយ៉ានតែបើឲ្យខ្ញុំម្នាក់ឯងក៏វាបានដែររីយ៉ានយ៉ាឯងអត់អីទេហ៎នេះមកពីខ្ញុំចាត់ទុកបងជាបងស្រីតែខ្ញុំព្រមបែងចែកតែបើបងមិនចង់ក៏បានដែរវាល្អម្យ៉ាងដែរដែលបងសេឡានឹងខ្លាយទីជារបស់ខ្ញុំតែម្នាក់គុណណែនាងនេះមិនត្រឹមតែឆ្កួតទេថែមទាំងមកក្រាស់ទៀតផងនាងជាអ្នកណាគេមានសិទ្ធិអីនិយាយជាមួយបងប្អូនចឹងហ្នឹងអឺតែប្រុសដែលឯងចង់យកទៅនោះគឺជាបងប្រុសរបស់យើងហេតុអីយើងដឹងលឺមិនបាននោះហើយគេម្នាក់នេះក៏ជាមិត្តភក្តិយើងដែរមានរឿងអីដែលយើងដឹងលឺមិនបានយ៉ាគ្នាថាប្អូនឯងនេះវាពិតជាមានជំងឺពិតមែនមនុស្សល្អល្អឯណាដែលតែធ្វើរឿងស្រែកឃ្លានបែបនេះនោះនេះឯងថាពីណាគេគឺនាងនាងពិតជាឈួនឈួនពិតមែនគេនិយាយពិតជាមិនខុសនោះទេពីណាគេនិយាយមកយ៉ាណាគេយ៉ាឈួនចង់ដឹងហ៎គឺលោកមុនីគេថែមតែនិយាយប្រាប់យើងទៀតថាឯងនេះគឺអារម្មណ៍មិននឹងណោសតិមិនក្រមមិនចាំបាច់ឲ្យយើងនិយាយអីច្រើនជាងនេះទៀតទេថាគេនេះនិយាយស្អីខ្លះពីឯងមកប្រាប់យើងទៀតនោះដឹងត្រឹមតែថាគេនោះស្អប់ខ្ពើមឯងខ្លាំងណាស់យើងថាណាបើមានពេលគួរតែទៅរកពេទ្យខ្លះទៅកុំទុកឲ្យជីវិតខ្លួនឯងនេះវានៅបែបនេះអីប្រយ័ត្នរលំរលាយទៅតោះយើងត្រឡប់ទៅវិញគេនឹងរលាយជាអ្នកណាគេអំបញ្ញមិញមានរឿងអីកាត់ឡើងអញបានឃើញអីមែនទេប្រាប់គ្នាមើលថាអញបានឃើញអីយ៉ាមានរឿងអីកុំយំអីណាមានរឿងអីអញនិយាយប្រាប់គ្នាមកយ៉ាអញបានឃើញអីមិញនេះវាមិនមែនដូចយើងគិតទេសិនណា
ទៀតទេត្រូវកាត់ថាវាគ្មានរឿងអីកាត់ឡើយរវាងប្អូនហើយនឹងស្វាមីគ្នាចឹងអត់អីទេណាគ្នានៅទីនេះហើយកុំយំអីណាកុំយំអីគ្នាជូនឯងត្រឡប់ទៅផ្ទះវិញម៉ារីយ៉ាន យ៉ាងម៉េចហើយ ហើយនៅណាហ្នឹង ខ្ញុំនៅកន្លែងធ្វើការ មិញនីងបងយ៉ា ហើយនៅបងស៊ីណា មករកខ្ញុំដល់កន្លែង ហើយនៅមកថាឲ្យរីយ៉ាន កាត់ឈួតទៀន នេះ នេះ បងពិតជាឆ្ងល់ហើយនេះ ថាថ្មនឹងហើយរីយ៉ាន នៅកន្លែងធ្វើការធ្វើអី ហើយចុះ អូនយ៉ាងទៅកន្លែងធ្វើការធ្វើអីដែរ គឺមិញនីងបងយ៉ាគាត់តេមកខ្ញុំ ហើយខ្ញុំថាថ្ងៃនេះខ្ញុំអូធី គាត់ក៏មករកខ្ញុំដល់អอฟฟิศតែម្ដងតែអត់នឹកស្មានថាគាត់នាំបងស៊ីណាមកដែរទេបងសិលាខ្ញុំស្រឡាញ់បងណាស់ខ្ញុំចង់ឃើញបងមានសេចក្តីសុខខ្ញុំដឹងថាវាពិបាកខ្ញុំសុខចិត្តធ្វើជាប្រពន្ធចុងរបស់បងក៏បានដែរចង់បន្តពីបងចាស់តែម្នាក់ទេតែខ្ញុំក៏ទ្រាំមិនបានបាននៅតែមានអ្នកមកជេរនៅតែមានអ្នកមកថាឲ្យអញ្ចឹងបងសិលាប្រាប់ខ្ញុំបានអន់ថាបងឯងត្រូវការខ្ញុំបើមិនអញ្ចឹងទេខ្ញុំសុខចិត្តដើរចេញដើរចេញពីអ្នកទាំងអស់គ្នាតែបើបងសិលានៅតែត្រូវការខ្ញុំខ្ញុំនៅសុខចិត្តទ្រាំក៏បានដែរឥឡូវចេះចុះណាស្អែកនេះគឺបងត្រឡប់ទៅវិញបងជិះជើងយន្តហោះពេលព្រឹកតែម្ដងចេញមិនគេណាចុះក្រែងបងថាបងត្រឡប់មកជាមួយម៉ូរីនវិញអីអើយមិនទេរីយ៉ាន់សំខាន់ជាងអឺរីយ៉ាន់ស្ដាប់បងកុំគិតច្រើនអីបងចង់ប្រាប់ថារីយ៉ាន់គឺបងស្រឡាញ់រីយ៉ាន់ខ្លាំងណាស់ធ្វើចិត្តតែស្រួលបួលចាំពេលដល់បងត្រឡប់ទៅវិញចាំយើងជួបគ្នានិយាយគ្នាទៀតណាចាហៅកណៈនៃមកជួបខ្ញុំជាបន្ទាន់យកតារាងប្រចាំឆ្នាំឲ្យខ្ញុំផងខ្ញុំមិនអាចគិតពីមុនមកសោះថាលោកអាក្រក់ដល់ថ្នាក់នេះម៉ូរីនខ្ញុំពិតជាមិនដឹងរឿងអីមែនណាមែនខ្ញុំជាអ្នកធ្វើមើលតានាងចាស់ហើយល្មមຕົកការងារខ្លះឲ្យក្មេងៗធ្វើម្ដងទៅចាំមកឲ្យប៉ាមករកកូនរាល់ថ្ងៃសៅរ៍អាទិត្យណាព្រោះមួយរយៈនេះប៉ារវល់ខ្លាំងណាស់បើសិនជាប៉ាទៅវិញទៅមកប៉ាគាត់នឹងហត់កុំខ្វល់ច្រើនពេកណាបងក្មេងសម័យឥឡូវបន្តិចទៀតគេគង់តែសម្រាប់ខ្លួនឯងបានចាំពេលណាដែលបងយ៉ាធ្វើចិត្តបានចាំពួកយើងនាំនោះណាមកនៅទីនេះរៀងរាល់ពេលសៅរ៍អាទិត្យអូខេរីយ៉ាន់អូខេមែនអត់តើក៏អរគុណខ្លួនអើយតែងតែមកខំខ្លួនអើយញ៉ាំលំបាកហើយមែនតែដល់ត្រូវអូសុំម្នាក់អើយអរគុណដែលមិនចោះចាញ់បែបណាក៏ទៅមុខបានបើដងហាំនៅដកបានប្រឹងប្រែងទៅមុខអ
ดังห้ามนั้นดอกบ้า